even get some calls. សួស្តី គ្នាយើងធ្លាប់ជួបបញ្ហាតាក់ទងជាមួយម៉ូដែល1គឺ FX505 ឬក៏ FX705 ដែលមានបញ្ហានៅពេលដែលយើងអត់ដោតថ្មទេគឺម៉ៅផេតអត់ដោតតែគ្នាយើងធ្លាប់ជួបបញ្ហាហ្នឹងហើយខ្ញុំទើបតែជួបនៅក្នុងរយៈមួយអាទិត្យនេះទេអញ្ចឹងតោះយើងទៅតាមដានទាំងអស់គ្នាថាតើវិធីដោះស្រាយមានលក្ខណៈបែបម៉េចតោះចូលអញ្ចឹងអានេះគឺជាឧទាហរណ៍មួយនៅក្នុង laptop FX505 មើលលេខកូដវា GEBQ233T បាទអញ្ចឹងអានេះពួកធូបជំនាន់ទី2អញ្ចឹងនៅពេលដែលយើងដោតថ្មអញ្ចឹងគឺយ៉ាម៉ៅគឺវាអត់អីទេតែដល់ពេលយើងដកថ្មវាចេញចេញនេះឃើញទេគឺវាបាត់រូបម៉ៅបាត់ហើយខ្ញុំអត់មានបិទទេណាអញ្ចឹងខ្ញុំអត់មានបិទបើកម៉ៅផេតក៏អត់ចេញដែរគឺ function key ឯងគឺវាកាំងអស់ហ្មងធ្វើអីក៏អត់កើតដែរអញ្ចឹងវិធីនៃការដោះស្រាយវាគឺយើងឥឡូវយើងដោតថ្មវាវិញសិនទៅដើម្បីឲ្យវាដើរវិញនៅពេលដែលដោតអញ្ចឹងគឺអត់ដើរទៀតតោះតែយើងចុច control alt delete បាទចុចអញ្ចឹងហើយបានវាចេញមកអញ្ចឹងបានវាដើរនេះដើរមកហើយយើងសាញអោវាសិនយើងសាញអោឲ្យវាដោះអាថ្មហ្នឹងណាអញ្ចឹងអូខេសាញអោហើយយើងចូលវិញបាទគឺម៉ៅវាបានដើរបានធម្មតាអញ្ចឹងវិធីដោះស្រាយខ្ញុំសុំនិយាយរឿងបញ្ហាវាមួយគឺដោយសារតែបញ្ហា Windows Update មានន័យថានៅពេលដែល Windows Update អ្នកដែលគាត់ប្រើ license គឺវា update ទៅលើ software មួយដែលមានឈ្មោះថា ASUS FOQ Control ដែល software នោះតាក់ទងជាមួយនឹងការ control ទៅលើថ្មអញ្ចឹងវាបញ្ហាគឺមកពីបញ្ហា software ASUS ទេអញ្ចឹងបើសិនជាយើងចង់ឲ្យវាដើរវិញគឺយើងគ្រាន់តែទៅ uninstall software ហ្នឹងអញ្ចឹងរបៀបនៃការ uninstall ធ្វើម៉េចតោះយើងចូលទៅមើលទាំងអស់គ្នាខ្ញុំនឹងប្រាប់របៀប uninstall វាបាទគឺវិធីទី1យើងអាចចុចអាកន្លែង start នេះហើយបន្ទាប់មកយើងចូលកន្លែង setting មកហើយយើងចូលកន្លែង app នេះមកហើយយើងអូសមកខាងក្រោមមកបាទគឺយើងចូល program and feature ចឹងយើងរកពាក្យថា ASUS FQ control នេះបាទនេះគឺ software មួយនេះដែលធ្វើឲ្យកុំព្យូទ័រមានបញ្ហាកាំង mousepad បាទគឺនៅពេលដែលយើងអត់ដោតភ្លើងគឺ software ហ្នឹងវាអត់បាន control ធ្វើឲ្យវាកាំង mousepad កាំងអីទាំងអស់ហ្មងអញ្ចឹងនៅពេលដែលយើងដោតថ្មទៅ software ហ្នឹងគឺវាបានប្រើប្រាស់ធ្វើឲ្យអា mousepad ហ្នឹងដើរវិញអញ្ចឹងយើងចូលទៅ uninstall ហ្នឹងចោលយើងគ្រាន់តែ right click លើវា uninstall ឬក៏យើងចុច uninstall នៅកន្លែងនេះក៏បានដែរអញ្ចឹងវិធីសាស្ត្រមួយទៀតងាយគឺយើងចង់ចូលទៅកន្លែងហ្នឹង direct ហ្មងអត់ពិបាកទេគ្នាយើងចូលអាកន្លែងកូតាណានេះ search យើងវាយដាក់ program មកបាទវាចេញហើយនេះ program and feature បាទអញ្ចឹងចុចចូលហ្នឹងមកនេះវាមកដល់ហ្មងឃើញទេអាហ្នឹងវិធីកាត់អញ្ចឹងយើងសាក uninstall វាទាំងអស់គ្នាតោះយើង uninstall វាចោលមិនបាច់ in the future អីទៀតទេយេទៅបរោយបាទអញ្ចឹងយើង uninstall ហើយវាឲ្យ restart ហើយអញ្ចឹងយើង restart មួយទៅយើង restart មួយទៅបាទអីអត់ restart ទៀតតើអត់ restart ខ្ញុំ restart ឲ្យបាទអូ shut down ដល់បាញ់ restart ទៅអូខេ restartមកដល់បាក់គ្នាយើងយកមករហូតមួយថ្ងៃ5នាក់មួយថ្ងៃ5អូខេចាំធ្វើវីដេអូនេះដើម្បីចែករំលែកមកមិនមែនចែករំលែកខ្មែរថាសុខទេជួបអីបាទអាចដោះស្រាយតាមបានខ្មែរយើងខ្លាំងណាស់បាទខ្មែរមិនខិតបាទយើងចូលហើយយើងយូរបន្តិចចាំស្រាប់អានេះខាបាទអានេះអាតាំងទៅចាំមកយូរអត់ទៅទីណាទីអូខេដាក់តាមកាមេរ៉ាចុះ3ដល់តោនមកបាទអញ្ចឹងអានេះវាដើរវិញចាំមើលយើងដកថ្មណាដកមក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 អូខេយ៉ាគឺយើងចង់ refresh ចង់អីគឺលេងអីនេះស៊ីអញ្ចឹងបាទចាប់ហើយអញ្ចឹងអរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយទៀតបាយ